កាន់តែរីកចម្រើនពីព្រោះមិនមែនថាហាឡាល់សម្រាប់តែទីផ្សារក្នុងស្រុកទេយើងអាចពង្រីកអាជីវកម្មបង្កប់ពិសេសទៅប្រទេសមូស្លីមដូចជាប្រទេសឥណ្ឌូនេស៊ីដែលមានប្រជាជនរាប់លាននាក់ហើយប្រជាជនដែលជាមូស្លីមដល់ទៅ90%ជាងមិនតែប៉ុណ្ណោះអឺយើងអាច ធ្វើឲ្យគាត់នឹកឃើញថាអូរបស់នេះគាត់ បានន័យថានាំចេញផលិតផលរបស់យើងទៅកាន់ទីផ្សារបច្ចុប្បន្នដែលអឺក៏វាអញ្ចឹងហើយខ្ញុំ ស៊ូស៊ី ឥឡូវជីមកស្តង់លេខ6អូខេដល់ហើយស្តង់លេខ6នេះក៏ជា ទៅជាទីផ្សារអឺមានទីគាត់មានបំណងចង់ យ៉ាងទៀតមក អ្វីដែលគាត់គិតសំខាន់ពីព្រោះខ្ញុំក៏ជាជនមូស្លីមដែរអញ្ចឹងខ្ញុំគិតថាពួកគាត់នឹងគិតដូចគ្នាជនមូស្លីមទីមួយគាត់គិតថាបើសិនជាគាត់ធ្វើដំណើរទៅកាន់ប្រទេសដែល